ពព្រេងវាសនាទេវតាប្រទានឲ្យបានជួបស្រីរាល់ពេលយប់ថ្ងៃស្រមៃភក្ត្រាបងសូមស្នេហាទេសភាពត្រកាកណ្ដាលសុគីធ្វើជាសាងសៃរៀមស្មងនឹងស្រីឥតបៃបែកបាយស្នេហ៍ រឿងអីហេតុអ្វីឲ្យស្រីសងកាហ៊ានពូអរាប្រាថ្នាដួងចិត្តបរិសុទ្ធឥតខ្ចោះនាងធៀបហួងស្នេហាមុំមុតបរសុទ្ធនៃបងមិនពងតបញីរៀមមិនប្រាថ្នាស្នេហាមាសប្រាក់ចន្ទាស្នេហាត្រជាងយើងទាំងពីរនាងរួមរងរួមរា